មុនដល់ពូកែញាតិញោមមកឲ្យចង់រៀនទេមុននឹងមុនពពុទ្ធណាពពុទ្ធឲ្យណាមុននឹងព្រះអង្គថាជាមុនមានឧបការៈជាមុនស័ក្តិសិទ្ធិមនុស្សប្រើច្រើនកាលណាបានផលកាលនឹងមុននឹងតែពីរម៉ាត់ទេតែពីរឃ្លាទេងាយចាំជាទីបំផុតទី1គឺសតិទី2សម្បជញ្ញៈរាល់ពេលធ្វើរាល់ពេលនិយាយអ្នកត្រូវមានសេចក្តីដឹងខ្លួនជានិច្ចថាតើអ្នកកំពុងធ្វើអ្វីឲ្យនៅជាមួយខ្លួនឯងជានិច្ចប៉ាកែទេប៉ាកែទេប៉ាកែណាកំពុងបើកឡានត្រូវដឹងថាកំពុងតែបើកឡានកុំនិយាយទូរស័ព្ទត្រូវមើលភ្លើងត្រូវមើលអីនេះណាមុនដែលប៉ាកែហ្នឹងគឺប៉ាកែអញ្ចឹងគឺចូលមកក្នុងជីវិតយើងអ្វីចិត្តយើងឲ្យភ្ញាក់ឡើងឲ្យយើងដឹងថាយើងកំពុងតែធ្វើអីធ្វើអីហើយចាំបើយើងអត់យកមកដាក់ក្នុងចិត្តហ្នឹងទុកតែຫມត់លោកលោកសូត្រពវៈទុសាពប្រមាំងកលាំងសាធុទៅដល់ថាអាត្មាមិនប្រឆាំងទេធ្វើអីធ្វើទៅបើគាត់ថាឲ្យខ្លាយជាមុនស័ក្តិសិទ្ធិគឺត្រូវចូលមកក្នុងចិត្តរបស់យើងដូចថ្នាំអញ្ចឹងទល់តែលេបចូលទៅក្នុងខ្លួនឆ្នាំនោះពូកែយ៉ាងណាក៏ដោយទល់តែលេបចូលទៅក្នុងខ្លួនទៅវាដំណើរការទៅតាមប្រព័ន្ធរាងកាយកំចាត់មេរោគឲ្យយើងបានយ៉ាងណាមិញធោះដូចគ្នាកំពីបីដកពេញទូលោកសូតមួយថ្ងៃវោះល្ងាចបើវាអត់ជ្រាបចូលក្នុងចិត្តជ្រាបនឹងមានន័យថាយល់បើវាអត់យល់ចូលក្នុងចិត្តឲ្យយកទៅប្រតិបត្តិទេ useless it's nothing មិនត្រឹមតែ useless ទេវាខូចប្រយោជន៍ទៀតផងព្រោះច្នៃពេលអត់ប្រយោជន៍អត់យល់ញញុំទេឡើងអ្នកនិយាយគ្នាក្រៅទៅបាត់អស់អានឹងជាថាបនដូចមកបយលចឹងបនគឺជាសេចក្តីល្អផ្លូវចិត្តស្ដាប់ទៅស្ដាប់យូរបន្តិចហ្នឹងកើតចិត្តធុញលោកសូយូរដល់ហាឧទាហរណ៍កើតអញ្ចឹងអានឹងចិត្តអីមិនឃើញបដិខៈឋានៈទេហោមួយទៀតសូត្រសូត្រទៅយល់ថាអូមុននឹងប្រកែណាអញរស់ស៊ីមានបានប៉ុណ្ណេះអានឹងវិឆាទិដ្ឋិបដោយស្អីមិនអានឹងស្អីមានកុសលអីណាប៉ុន្តែវាខណ្ឌតែយើងតាំងចិត្តស្ដាប់ថានឹងជាពុទ្ធវេជ្ជៈគោរពនឹកគុណព្រះអង្គទៅដោយសេចក្តីជ្រះថ្លាប៉ុណ្្នឹងទៅបានណាតែបើថាចង់បានអីពីអានឹងខុសហើយវាខុសការពិតពីព្រោះធម៌ហ្នឹងវាទាល់តែយល់យកមកធ្វើព្រោះដំដាប់គេនេះបរិយត្តិបដិបត្តិបដិវេធៈសិក្សាយល់យកទៅប្រតិបត្តិប្រតិបត្តិបានមកកើតផលឃើញនៅក្នុងហ្នឹងហើយបើយើងឲ្យលោកសូត្រឲ្យត្មងឃើញដើរបច្ច្រាស់ព្រះអង្គទេឃើញបច្ច្រាស់អត់បច្ច្រាស់អត់អូញោមខ្លះមកតាមបានអាត្មាសូត្រមុននៅកូនគាត់ពេលការក៏ថាអូណាថាអាត្មាមានអីសូត្រឲ្យមកសូត្រឲ្យសុបាយចិត្តបានតែថាឲ្យបានឲ្យស្អីអត់បានទេមានរបៀបនៃក្នុងហ្នឹងឯងនឹងរបៀបស្អីទេឥឡូវកុំថាឡើយត្រឹមមនុស្សសាមញ្ញឲ្យពួកញញុំទៅមើលប្រវត្តិជលីកស្នាជលីកស្នាបុតប្រវេសន្តរសន្និមានបុណ្យណាប៉ុន្តែស្ដាច់ពីដើមគឺយកតែបងប្អូនឯងហ្នឹងធំបន្តិចពេញកន្លោះកំមុំគេឲ្យនៅបែកគ្នាដើម្បីឲ្យវាភ្លេចគ្នាទៅ
ធំតិចឃើញគ្នាស្អាតទៅអាចឆ្លងគ្នាបានដល់តែពេលកាណាតាមប្រវត្តិស្ដេចចាតុមហារិជ្ជការក៏មកប្រអិនក៏មកមែនទេណាព្រំក៏មកឲ្យពួរសពសាធុការប៉ុន្តែពីរអ្នកហ្នឹងរួមមួយគ្នាអត់បានណាថ្ងៃក្រោយជលីមានស្រីវាយធ្វើបាបកសនាកសនារហូតដល់ប្រាថ្នាថាកើតជាតិណាណាកុំឲ្យជួបម្ចាស់បងនឹងទៀតបែកគ្នាអត់នៅមួយគ្នាបាននឹងផងណាឥឡូវស្អីទេវតាឲ្យពួរផ្ទាល់ឯនោះថាសុខទុក្ខយើងជាអ្នកផលិតដំណើររបស់យើងនៅក្នុងដៃរបស់យើងញាតិញោមបើសិនមានអីប្រកែមែនមកយកបងប្អូនមកអូទៅអស់នេះគិតតែទីប៉ុណ្្នឹងទៅបានណាមិនបាច់មកធុលហិមលហាមអញ្ចឹងទេឲ្យគាត់មករៀនសូត្រអីនៅមិននៅឲ្យទៅវិញអញ្ចឹងណាបើសិនមកមានមុនបន្ទន់ចិត្តវិញទៅសូត្រដាក់វិធាននៅផ្ទះបដិញទីទៅទៅសូត្រដាក់អ្នកសំភារនឹងទីទៅមិនមែនធ្លាក់រឿងមកអូស្ត្រាលីពីរដងតែធ្លាក់ពីរដងណាគិតបន្តិចមើលតើមានមុនស្អីអត់ប៉ាបើសិនជាចេះសូត្របតុនចិត្តគេមិននោះមិនបាច់ធ្លាក់ទេនិយាយត្រង់អស់ពីបេះថ្នោតឯនេះញាតិញោមគាត់ទៅជួបនឹងអាត្មាដែលនិយាយរឿងប្រាប់ឯងរឿងញោមម្នាក់គាត់ទៅសុំអីបន្តិចនោះហ្នឹងហើយញាតិញោមខ្លះហើយមិនតស្ដាប់បាននិយាយមកទៀតហ្នឹងហើយគាត់ទៅពីម្ពិញហើយជិះឡានសិតអាទៅនើបហ្នឹងហើយអីទៅដល់ហ្នឹងគាត់ឲ្យអាត្មានឹងធ្វើអីឲ្យគាត់បន្តិចដើម្បីឲ្យស្រោចទឹកអីឬក៏ឲ្យស្អីបន្តិចដំបងឡើយអាត្មាថាមិនក៏មិនទៅលោកគ្រូប៉ាកែមករកអាត្មាទេលឺតែគុណហ្នឹងប៉ាកែលោកល្បីឈ្មោះយូរហើយអូល្បីចឹងតិចដល់ពេលអត់លើគ្រឿងមកគាត់ថាគាត់នឹងវាចេះតាវាមិនសុខដោយសារអ្នកចិត្តខាងហ្នឹងណាចេះតាស្អប់គាត់អីអីចឹងហ្នឹងអាត្មាសួរថាមានញោមស្អប់គេស្អប់ញោមដែរប៉ាម៉ាអ្នកគាត់ថាមិនតិចជាង10នាក់បានអាត្មាថាហេតិចម៉េចតិចម៉េចហើយបានអាត្មាសួរគាត់ញោមដឹងតែគេស្អប់អាត្មាម៉ាអ្នកទេហាពីគុណមានគេស្អប់តែញោមញោមឯងគេស្អប់តាជុំវិញផ្ទះណាអាត្មាស្អប់មកពិភពលោកខ្មែរនៅដល់ណានិយាយដល់អាត្មាដល់ហ្នឹងមែនអត់មែនជួនលោកកធសសើរហើយនិន្ទាវានៅក្បែរតែគ្នាតាមែនអត់នៅពេលលើពាក្យសសើរត្រូវត្រៀមឲ្យទៅថាពាក្យបង្អាប់វាមាននៅចិត្តហ្នឹងឯងល្អហើយវាតោះតែចេះមានតែចឹងលោកហ្នឹងល្អដែរតោះតែនិយាយរឿងប្រពន្ធអញ្ចឹងណាថាវាមិនណងឯងវាហើយតោះតែចេះតោះតែចេះថាវាគ្មានឥតខ្ចោះទេតែអញ្ចឹងបានថ្មាឆ្លំនិយាយពាក្យលេងថាដូចរស់ប្រពន្ធបើថារស់ប្រពន្ធដែលល្អឥតខ្ចោះតើនៅកន្លោះមួយជីវិតវាគ្មានពីណាឥតខ្ចោះនោះទេមែនអត់ហ្នឹងហើយហើយដល់ពេលអញ្ចឹងទៅស្មាននិយាយច្រើនមកអាត្មាខណៈនិយាយប្រាប់កលឹះគាត់តិចថាបើសិនញោមអង្គុយស្ដាប់អាត្មាបានខ្លះពេលអាត្មានិយាយចប់ញោមនៅចង់ស្រោចទឹកទៀតចាំសម្រាប់ចិត្តមកទៀតអាត្មាអង្គុយបញ្យល់ប្រហែលជាង20នាទី
កុំឲ្យអាត្មាភ្លេចបាត់ឯរឿងហ្នឹងដោយសារមិនបានយកចិត្តទុកដាក់អីដល់ថ្ងៃក្រោយទៅដល់ពេលជាប់រឿងហ្នឹងទៅគាត់សុំឌីសយកទៅស្ដាប់បើជាប្រហែលខែក្រោយគាត់ធ្វើដំណើរទៅបាត់ត្បូងគាត់យកស្អីទៅប្រគេនអីចឹងទៅគាត់សុំឌីសអីថែមទៀតបានអាត្មានឹកឃើញអាត្មាបញ្ចូលពាក្យថាបើសិនជាអាត្មាមានលក្ខណៈពិសេសសូត្រឲ្យញោមបានទីមួយអាត្មាត្រូវយកខ្លួនឯងអាត្មាត្រូវបញ្ចូលសាលិកានិនថោងឲ្យខ្លួនឯងថានិយាយមិនខ្មិចកុំឲ្យគេខឹង It's impossible មែនទេมันអាចទេបើយើងចង់និយាយឲ្យមនុស្សធ្វើល្អដែលគប់ចិត្តនឹងអាក្រក់ឯង Cannot យើងចង់ឲ្យនិយាយឲ្យមនុស្សកុំឲ្យផឹកស្រាដែលទៅពេញចិត្តអ្នកប្រមឹកឯងយើងចង់និយាយថាកុំឲ្យមនុស្សធ្វើចោលដែលទៅពេញចិត្តចោលឯងហេ No ពាក្យមួយម៉ាត់ណាកុំថាពាក្យណាក៏ដោយពាក្យប្រពុតក៏ដោយពាក្យនេះយកមួយម៉ាត់មិនអាចមនុស្សមកពិភពលោកគ្រប់គ្រងទាំងអស់ទេ No អញ្ចឹងបានប្រពុតព្រះអង្គមិននិយាយផ្គប់ចិត្តទេព្រះអង្គនិយាយតែការពិតនិយាយតែការពិតទេអីអាត្មាថាទៀតថាបើសិនជាអាត្មាអាចធ្វើអីបន្តិចស្រោចទឹកអីបានអីបន្តិចអាត្មាប្រមូលយកញាតិអាត្មាមកស្រោចឲ្យខ្លាយជាសិទ្ធិអស់ហើយណូនំពងធ្វើស្រែខាតអត់ទៅអួយមកឆ្នាំមួយឆ្នាំមែនអត់ញាតិញោមចាស់ណាមើលថាការពិតណាការពិតវាអញ្ចឹងណាអីអាត្មាដឹងហើយអាត្មាក៏សុំកម្មាទោសពីលោកតាលោកតាដែរព្រោះលោករស់នៅទាំងរឿងហ្នឹងនិយាយទៅវាដាច់អាជីពលោកប៉ិនអាត្មាសរសើរលោកមួយអង្គនៅភ្នំពេញនៅវត្តមហាមន្ត្រីលោកអ្នកស្រោចទឹកទៅស្ដាប់អាត្មាបានប្រមាណក្រេលោកយល់ហ្មងអញ្ចឹងមនុស្សខ្លះទោះបីធ្វើខុសមិនបញ្ហាកុំហុសមិនបញ្ហាប៉ុន្តែបញ្ហាត្រង់តែមនុស្សដឹងខុសហើយអត់កែអាហ្នឹងទៅបញ្ហាយល់ទេគេមិនខ្លាចមនុស្សធ្វើខុសទេ No one perfect កំហុសមិនបញ្ហាទេកំហុសរហូតដល់អង្គូលីមៀលទៀតដែលយើងធ្លាប់ដឹងហើយណាប៉ុន្តែដែលបញ្ហាគឺមនុស្សមិនចេះញាក់ខ្លួនអាហ្នឹងទៅបញ្ហានៅពេលដែលភ្ញាក់ខ្លួន Never late ឲ្យតែយើងដឹងថានឹងខុសមែនហើយមានបំណងកែដោយសុទ្ធតែចិត្តមែនប៉ុន្តែតែដឹងខុសហើយមិនកែមនុស្សនឹងធ្វើបាបបន្ថែមហើយហេតុអីគឺដើម្បីការពារអំពើរបស់ខ្លួនឯងអញ្ចឹងបានគេនិយាយពាក្យថាបើអ្នកហ៊ានកុហកម្ដងអ្នកនឹងហ៊ានកុហក100ដងពួកអីកុហកម្ដងដល់គេសួរទៀតទៅកុហកទៀតដើម្បីការពារថាមិននឹងដូចពិតចឹងយល់ទេហ្នឹងហើយនិយាយរឿងអីមិញហ្នឹងនៅសុំបន្តិចហ្នឹងហើយសុំបន្តិចអាត្មាថាបើសិនជាអាត្មាថាអាចឲ្យអីបន្តិចបានញោមមិនមែនជាអ្នកបានពួរនឹងមុនទេបងប្អូនមកមកឲ្យមុនហ្នឹងថ្ងៃនោះធ្វើស្រែនៅខេត្តតាកែវជួនកាលលក់ដាច់ជួនកាលលក់មិនដាច់ជួនកាលសងតែអាថ្លៃជីគេមិនរួចតែមិនអ្នកខ្លះគេឃើញអាត្មាល្បីស្មាបងប្អូនមកមានណាមានស្អីមានសម្បត្តិលោកនោះបងប្អូនរៀនស៊ីតាមធម្មតារបស់គាត់ណាអាត្មាមានយកលុយណាទៅឲ្យគាត់គាត់រស់ស៊ីរបស់គាត់ហ្នឹងមានប្អូនអាត្មាមកគ្រួសារក៏ទៅថៃគេដែរបងនៅស្រុកស្រែធ្វើការទាំងឈឺទាំងអីអាត្មាមានតែអីបានឲ្យគាត់ប៉ុន្តែគេមើលមកអាត្មាមិនដឹងមានប៉ុណ្ណាទេអាត្មាមានអាត្មាទ្រាំនឹងអ្នក
ដែលអាត្មាត្រូវជួយនោះវាច្រើនមួយខែនេះដឹងអស់ប្រហែល1000នៅខែនេះប៉ុន្តែអ្នកដែលអាត្មាជួយសិនមិនមែនបងប្អូនអាត្មាទាំងអស់មិនបងប្អូនហ្នឹងព្រោះអាត្មាដាក់ខ្លួនឯងជាមនុស្សសាធារណៈហ្នឹងអត់ទាំងមានប្រពន្ធត្រូវជួយហ្នឹងទៅប្រពន្ធទៀតហ្នឹងឯណាប៉ុន្តែលុយ1000ហ្នឹងក៏មិនមានបានមកវិញណាបានមកវិទេសនាអីជូនកាញាតញោមវណ្ណាវិច័យ4ហ្នឹងប៉ុណ្ណឹងអញ្ចឹងបានថាបើសិនជាអាត្មាមានអីពូកែមែនថាសូត្រឲ្យអ្នកក្រនៅស្រុកខ្មែរយើងមានអស់ហើយញាតិញោមគ្រូពូកែសូត្រនៅស្រុកខ្មែរច្រើនណាស់មិនក៏វាមិនមានដល់អាមេរិកទៅបើមុននឹងស័ក្តិសិទ្ធិមែនខ្មែរមិនលហាមអញ្ចឹងទេស្អប់និយាយស្ដាប់គ្នាសោចមែនពេនតើបងពេលគាត់ថាលហាមិនព្រោះមានអ្នកខ្លះគេដាក់ Facebook កាលថ្ងៃនេះគឺថាខ្មែរយើងឥឡូវកំពុងធ្វើអីតាមពីផ្ទះមកហើយអីចឹងមួយមួយជីឥឡូវដល់រាប់ម៉ឺនដុល្លារហ្នឹងហើយផ្ទះអត់មានអីដែរឥឡូវមានសិទ្ធិខេនដូណាអញ្ចឹងណាហ្នឹងទៀតហ្នឹងមានកង់រហូតដល់មានឡានជិះដល់ផ្ទះកាលាចូលហ្នឹងហើយមានតែអ្នកមានហ្នឹងឯងបាទមានមកថាមិនមានណាហើយទៅស្រោចទឹកយូរយូរទៅមានតែអ្នកស្រោចតែអ្នកត្រូវគេស្រោចអត់ព្រមមានសោះហ៎តាមពីមុនរបស់រដ្ឋឥឡូវមកជីវិតរបស់ឯកជនអនេះនិយាយត្រូវហើយល្អរបស់គេដែរហ្នឹងគេជួយបញ្ញោកណាហ្នឹងហើយបាទបាទចឹងយើងវិចារណាមើលចឹងទៅហើយនេះស្រោចទឹកឥឡូវនៅស្រុកខ្មែរយើងមានតាមតណែងទេណាបើចង់បានថ្នាក់មេធំចង់បានមេវត្តតឡៃប៉ណ្ណេះដៃស្ដាំតឡៃប៉ណ្ណេះដៃឆ្វេងតឡៃប៉ណ្ណេះមានចឹងទេណាអាត្មាឃើញថាវាទុំមានតែអ្នកស្រោចអីគេហ្នឹងទៅវត្តខ្លះស្រោចអីខោកក្បាលផ្ទិលទៀតផងអានឹងដូចថាល្ងងណាដាក់លោធ្លាប់មានប្រវត្តិកន្លែងខ្លះយកស្បែកជើងវាយក្បាលទៀតផងអង្គវាយឲ្យខ្មោចចេញអានឹងបើកាត់ស្មាអ្នកបញ្ចូលសលេងអើយល្ងងល្ងងណាយកលុយមកឲ្យអញទៅទេល្ងងណាអ្វីក៏បានអញ្ចឹងមិនសមឃើញលោកដូចថៃមួយអាមោះធំហ្នឹងអីតាយាយអាត្មាធ្លាប់ share ហ្នឹងភុជគេដាក់ភ្លេងអាត្មាថាងប់អញហើយចឹងបានអាត្មាថាយើងធัวនៅមានហើយយើងនៅប៉ុណ្ណឹងណាចឹងបានសំណួរដែលគេសួរអាត្មាមិនតាន់បានស្ដាប់ឮផ្ទាល់ទៅជាទេថានាយករដ្ឋមន្ត្រីថាបើគាត់ជាប់ឆ្នោតគាត់បដូរ
ពុទ្ធសាសនាឈប់ដាក់ជាសាសនារបស់រដ្ឋហើយនឹងដាក់ថាសាសនាទាំងអស់នឹងត្រូវបានការពារដោយរដ្ឋវិញប៉ុន្តែមកលើតាមលោកប្រាប់មកទេតាន់បានស្ដាប់លើផ្ទាល់ទៅជាប៉ុន្តែលោកឲ្យអាត្មាដោះស្រាយអាត្មាថាអាត្មាដូចអត់មានអីត្រូវដោះស្រាយផងពុទ្ធសាសនាមិនទៀមទាអីទេពុទ្ធសាសនាមិនទៀមទាអីទេពុទ្ធសាសនាគ្មានទុក្ខទេសត្វលោកទេដែលមានទុក្ខបើអ្នកស្រូបទាញប្រយោជន៍អំពីពុទ្ធសាសនាមិនបានអ្នកបោះបង់វាជាអភពរបស់អ្នកទេព្រះសម្មាសម្ពុទ្ធសម្ដែងហើយថាស្រះទឹកមានអ្នកនៅហាលក្ដៅអ្នកមិនចុះទៅផឹកទឹកអ្នកមិនចុះទៅងូតទឹកអ្នកនៅតែក្ដៅមិនមែនជាទោសរបស់ស្រះទេវាជាទោសរបស់អ្នកអផ្លូវត្រូវមានអ្នកចង្អុលបង្ហាញផ្លូវត្រូវមានតែអ្នកនៅតែវង្វេងមិនព្រមដើរតាមផ្លូវមិនមែនជាទោសរបស់ផ្លូវទេតែជាទោសរបស់អ្នកយើងថាបាត់ផ្លូវអង់គ្លេសក៏ថាអី lost lose the way ណាហ្នឹងថាបាត់ផ្លូវតាមទឹកផ្លូវមានបាត់អីយើងបាត់ពីផ្លូវផ្លូវវានៅតែផ្លូវតាមែនអត់អរិយមគ្គអង្គ8ប្រការនិយាយពីផ្លូវត្រូវនៅដដែលតែយើងចេះតែនាំគ្នាដើរខុសផ្លូវអញ្ចឹងតាអញ្ចឹងមានអ្នកខ្លះឈូឆោអូព្រួយលើតែគេចង់ដូរថ្មថាដូរមុនបោះឆ្នោតត្មងទៅក៏បានដែរថ្មគ្មានទៅទៀមទីអីទេអាត្មាទៀមទីឲ្យតែមនុស្សយល់ទេតែបើមនុស្សកាន់អត់យល់ដូរអីដូរទៅអាត្មាដូរទៅទឹកថែរបស់មនុស្សឯងយល់ទេយល់ទេយល់ទេបាច់ភ័យឯងញោមបាច់ភ័យបាច់ភ័យទៅអូគេដូរពុទ្ធសាសនាណាបាច់ភ័យទេអាត្មាអត់មានភ័យអីទេអាត្មាភ័យតែយើងធ្វើខុសធម៌នាំមិនព្រមបើកធម៌នឹងឡើងមិនព្រមធ្វើឲ្យជីវិតមានពុនឬនៅតែដើរក្នុងភាពងងឹតហ្នឹងតែអាត្មាព្រួយបើកាលណាយើងយកធម៌មកប្រតិបត្តិក្នុងសង្គមហើយវាបានប្រយោជន៍ដល់សង្គមហើយអ្នកដែលបោះបង់ពុទ្ធសាសនាចោលមានតែមនុស្សឆោតតែបើរូបភាពពុទ្ធសាសនាមិនបានផ្ដល់ដល់សង្គមមិនបានផ្ដល់អ្វីប្រយោជន៍អ្វីដល់សង្គមទេគេបោះបង់គ្មានអ្វីចម្លែកទេមានអ្វីចម្លែកទេហើយថ្មក៏មិនមែនថាគាំទ្រដែរប៉ុន្តែបើគេចង់មិនហើយនឹងធ្វើមិនមាននឹងចង់ Don't worry be happy right everything comes just let it be sometimes ថ្ងៃវាត្រូវលិចទៅហើយនឹងទៅតោងថ្ងៃមិនហ្មងមែនទេវាជារឿងរបស់យើងទាំងអស់គ្នាជារបស់រដ្ឋជារបស់ទាំងអស់គ្នាបើគិតថាចង់ដូរអើនឹងរបស់គេដែរគេមិនទុក That's okay មែនទេមែនទេដូចមកថាអ្វីដែលអាត្មាខ្វល់មិនខ្វល់រឿងរូបភាពខាងក្រៅទេគឺការយល់របស់មនុស្សក
កាលណាមនុស្សយល់ហើយទុកអីណែឯងដាក់ថាម៉េចក៏ដោយដាក់តាមម៉េចក៏ដោយឲ្យតែនៅទុកសិតឲ្យយើងគោរពឧទាហរណ៍ដូចជានៅអូស្ត្រាលីនៅអាមេរិកកាំងចឹងគេបើកឱកាសឲ្យសាសនាគ្រប់សាសនាដូចយើងចឹងក៏យើងអរគុណគេដែរដែលគេអនុញ្ញាតឲ្យយើងមានសាសនានៅទីនេះមិនចឹងប៉ិនសំខាន់វិធីសាស្ត្រដែលយើងធ្វើយើងគ្រាន់តែបានឈ្មោះហ្នឹងយើងដាក់ពុទ្ធសាសនាជាសាសនារបស់រដ្ឋយើងគ្រាន់តែបានឈ្មោះហ្នឹងតើមើលអ្នកធ្វើការរដ្ឋមានយល់សាសនាណាមែនអត់នៅប្រទេសផ្សេងផ្សេងនៅភូមានៅលង្កាគេមិនបានដាក់ថាពុទ្ធសាសនាជាសាសនារបស់រដ្ឋហ្នឹងថៃអីហ្នឹងប៉ុន្តែរបៀបដែលគេគោរពគ្រាន់បើជាងយើងប្រើឈ្មោះហ្នឹងផងមន្ត្រីរាជការនៅថៃមួយណាដែលមិនចេះសុភាសលោកមែនអត់ឡប់ទៅថៃអត់ណារបៀបតែគេទៅធិទូលោកហ្មងហ្នឹងអាត្មាទៅថៃជួបនាងម្នាក់ណាស្លៀកឡំក្លេស្វឹងតែវ៉ែតែវ៉ែមកពីណាអូលងភីលងភីវាសុភាសលោកសិនមកវាស្វឹងទៀតអាត្មាវាអត់មានអីចម្លែករាល់ថ្ងៃគេមិនអោយតម្លៃស្រាប់តើហើយកាណាដូឈ្មោះមានអីចម្លែកមិនភ័យទេណាកាណាឈ្មោះតើឈ្មោះហ្នឹងមកថាអូដូមុនហ្មងតើមិនចាំឆ្នោតហើយទេដូមុនហើយគីឡូធ្លាក់ឆ្នោតមិនបានដូចប់ហើយមានអីទៀតហ៎ប៉ណ្ណឹងចឹងណាស់នេះញាតិញោមមិនចូលមកចឹងសូមនមស្ការចំពោះប្រតនត្រ័យនិងសូមនមស្ការចំពោះលោកចាស់អស់នៅសល់តែមួយអង្គទេនឹងលោកចាស់ហើយនឹងលោកចាស់ជាធំទៅផងដែរទេសួរនឹងមិននេះដូចថាវាឆ្ងល់ឆ្ងល់រឿងប្រអិនណាទៀនឬសូថាមានប្រពន្ធសិនមកកោតកលាស់អីពិតមែនដែរទៀនហើយណែអ្នកដែលធ្វើកុនធ្វើបុណ្យធ្វើកសលដែលបានទៅជាប្រអិនហ្នឹងថាគាត់ធ្វើបុណ្យកាន់សិល5សិល8សិល10អីចឹងដែរហើយនៅក្នុងសិលទាំងអស់ហ្នឹងមានសិលមួយថាកាមេឲ្យវាចាកកាមេហ្នឹងរួចទាំងធរស្អីហ្នឹងហេរិកអត្តបៈអីហ្នឹងសិទ្ធិធម៌ដែលបានកើតទៅជាប្រអិនទៅជាទេវតាហ្នឹងហើយអូយចាប់ដល់បានទៅជាប្រអិនទៅជាទេវតាហើយក៏ប្រពន្ធនេះក៏ច្រើនម៉េះអូយយើតែគ្រាន់តែទេវតាធម្មតាហ្នឹងក៏យ៉ាងអន់ក៏ថាលឺថាមកពាន់នៃដែរឬសូស្ដាប់លោកទេសនាហោហែមកឬសូតើអញ្ចឹងហើយតើពិតមែនទេទៀនហើយទេធីតាហ្នឹងមិនដែរឬសូតើមានប្តីដល់2ផងឬសូតើនេះដូចអយុត្តិធម៌ណាទៀនកណាសួនមិនមែនចំណែននេះប៉ិនដូចស្ដាប់ទៅដូចមិនទេមើងអត់អើអត់សូមមានមនុស្សប្រុសឯងប៉ុនមនុស្សប្រុសដូចបានចិត្តដល់ឯងឬសូអញ្ចឹងហុយកណាឆ្ងល់ថាបើអញ្ចឹងមិនទៅចិត្តធေါ်ខំតែធ្វើខំប្រព្រឹត្តឲ្យបានល្អហ្នឹងហើយទៅចិត្តអត់អំពើអញ្ចឹងមកទៅដល់ក្នុងលេងឯណាសិតមកលៀនអីស្អីមកកោតកលាស់អីអញ្ចឹងទេសូមណងាយបើសួរថាមែនឬក៏មែនអាត្មាឆ្លើយខ្លីថាអត់ដឹងអត់ដែលទៅ
ហ្នឹងមិនដឹងគេរស់របៀបម៉េចអីរបៀបម៉េចឃើញសភុសសេក៏ថាតែអញ្ចឹងអញ្ចឹងណាអញ្ចឹងមកញោមញោមព្រមក៏ព្រមបំព្រមក៏កុំអីដែរហ្នឹងហើយពូវាពិបាកមែនពីកោតកលាំងកណ្ដៅរាប់ហ្នឹងងាប់ហ្មងហ្នឹងហើយឥឡូវមានប្រហែលក៏មានទៅបាច់ទៅឆ្នែនទៅនៅហ្នឹងបើមើលមកនេះវាស្រីស្រីច្រើនជាងដែរនេះប៉ុន្តែបើសតិតិទាំងអស់ស្មាធ្លាប់រៀនសតិតិមនុស្សមនុស្សយើងសតិតិនៅអាមេរិកគេសតិតិថាក្រោមអាយុ40ប្រុសច្រើនជាងដល់ឡា40ឡើងលើវិញស្រីច្រើនជាងវិញចង់និយាយថាប្រុសអាយុខ្លីជាងភាគច្រើនចឹងមកនឹងណាឥឡូវសំណួរហ្នឹងមកឆ្លើយប៉ុណ្ណឹងព្រមនេះថាអត់ដឹងទៅប្រាប់ថាអាហ្នឹងថាតាមសភុទេអញ្ចឹងណានិយាយរកទៅអត់ដឹងហ្មងចម្លើយអត់ដឹងហ្មងហ្នឹងហើយអឺតើតែសភុនិយាយអញ្ចឹងប៉ុន្តែថាមែនមែនយើងឥឡូវទោះបីមែនទោះបីមិនមែនកុំខ្វល់ច្រើនពេករឿងហ្នឹងធាតពិតពពុទ្ធអត់ឲ្យយើងខ្វល់រឿងហ្នឹងឯងសំបីពិខុសង្ឃទោះបីព្រះអង្គសម្ដែងរឿងមានទេវតាមានស្អីក៏ពិតមែនប៉ុន្តែបើភិក្ខុណាធ្វើបុណ្យប្រាថ្នាកើតទេវតាព្រះអង្គតែដៀលគឺប្រាថ្នាថោកទៀតអឺថាពិតអឺវាតាមសម័យកាលរឿងហ្នឹងស្ដេចចិនក៏ស្មើទៅចិនថ្ងៃមុនហ្នឹងគេរៀបរាប់មកស្នំរាប់រយដែរវាធម្មតាវានៅលើអំណាចរបស់មនុស្សតាមសម័យកាលគេថ្វាយគេអីចឹងចឹងមកមនុស្សជាតារាមនេះធ្វើធំនោះគឺស្អប់អវណ្ណៈចឹងមកគេបង្កើតជាវិធបតៃនោះណាយល់ទេហ្នឹងហើយប្រហែលជាអ្នកសរសេររឿងហ្នឹងធ្លាប់ធ្វើស្ដាច់ហើយចង់បានពុនច្រើនទៅក៏បង្កើតឋានទេវតាឲ្យមានពុនច្រើនដែរទៅអឺព្រះសម្មាសម្ពុទ្ធសម្ដែងថាកុំប្រកាន់យកដោយអានថាវាមានក្នុងគម្ពីរ Don't believe what it's written in your religious book សំបីពីគ្រូរបស់អ្នកសំបីពីនណាក៏ដោយបើអ្នកពិចារណារោគមិនឃើញទេកុំជឿព្រះអង្គប្រាប់កន្លែងហ្នឹងព្រោះគម្ពីរពុទ្ធមិនមែនអ្នកសេទេយល់គម្ពីរមិនមែនពុទ្ធអ្នកសេទេគឺសាវកក្រោយជាអ្នកសសេហ្នឹងហើយជិត1000ឆ្នាំហើយបានសេអញ្ចឹងបើញាតិញោមសួរពាក់ព័ន្ធរឿងរឿងនេះចេះជួងកើញាតិញោមសួរថាចាអ៊ូម៉ែចជក់ឈ្មោះអីអាត្មាថាអ៊ូម៉ែចជក់មានអាថ្នោត
បើពាក់ព័ន្ធជាមួយនឹងមនុស្សយើងដឹងវាមិនអស់ទេរឿងរបស់មនុស្សនោះតែបើពាក់ព័ន្ធសច្ចធម៌តើធម៌នឹងមានហេតុម៉េចផលម៉េចអានឹងធម៌វិនិច្ឆ័យបានច្បាស់ច្បាស់ហ្មងតែបើពាក់ព័ន្ធទេវតាអញ្ចេះមនុស្សអញ្ចេះមនុស្សនេះអញ្ចេះអញ្ចេះអញ្ចេះប្រវត្តិក៏គង់តដោដែរសូម្បីត្រឹមសម័យអង្គរមកយើងសរសេរប្រវត្តិក៏នៅខុសខ្លះដែរមែនទេឯកសារនេះថាអញ្ចេះទេឯកសារនោះថាអញ្ចោះទេពាក់ព័ន្ធនឹងបញ្ញត្តិគឺមានការផ្លាស់ប្ដូរដោយសារការចងចាំរបស់មនុស្សតែបើពាក់ព័ន្ធសច្ចធម៌អត់ដែលផ្លាស់ប្ដូររសជាតិដដដែលអញ្ចឹងបានចងក្រោយព្រះអង្គឲ្យយកបញ្ញាខ្លួនឯងមកពីសោតដូចថ្មស្ដាប់ធម៌រាល់ថ្ងៃឬក៏ថ្មស្ដាប់អ្នកណានិយាយពីធម៌ពាក់ព័ន្ធរឿងឯងថ្មអត់ស្ដាប់ទេនិយាយមែនទេរឿងមកស្ដាប់ទេរឿងក៏យើងផលិតបានដែររាល់ថ្ងៃហ្នឹងមែនទេតែបើពាក់ព័ន្ធនឹងហេតុផលហេតុអញ្ចេះវាបង្កើតផលមិនហ្នឹងមកស្ដាប់ព្រោះស្ដាប់នាំឲ្យកើតបញ្ញាយល់ទេយល់ហ្នឹងហើយអីថ្មក៏ធ្លាប់សំដាយរឿងច្រើនសម្រាប់បរិស័ទទើបចាប់ផ្ដើមប៉ុន្តែធាតុពិតថ្មចង់ឲ្យទៅយល់ហេតុផលគឺការផ្ដល់ចំណេះដឹងមូលដ្ឋាននៃការគិតចឹងឯងអញ្ចឹងសូម្បីប្រវត្តិប្រពុតក៏ដោយគេថាប្រពុតហ្នឹងថ្ងៃនេះទេថ្ងៃនោះទេអត់អោយថ្មបច្ចៈថ្មបច្ចៈមិនបានសុភោថាចឹងថាចឹងទៅប៉ុន្តែចេះប្រវត្តិប្រពុតអោយជាប់ក៏គ្មានប្រយោជន៍ស្អីដែរតែមនុស្សអត់ចេះប្រវត្តិប្រពុតអីបន្តិចប៉ុន្តែចេះធោះប្រពុតយកមកដាក់ក្នុងខ្លួនហើយប្រតិបត្តិបានឡោក It's number 1យល់ទេប៉ុន្តែមនុស្សចេះប្រវត្តិប្រពុតមកអីហូប៉ុណ្ណាដឹងស្អីជ្រះជ្រៃដឹងស្អី not good យល់ទេព្រះធម៌ដូចថ្នាំអញ្ចឹងយើងលេបថ្នាំជូនកម្មបាច់ចាំសួរថាណាគេអ្នកផលិតថ្នាំហ្នឹង sometimes it's not necessary to know who was the founder of some medicineដូចជាថ្នាំអីផាណាដុលផាណាមិកឬក៏ថ្នាំស្អីមុនលេបយើងសួរសិនឯណាអ្នកធ្វើថ្នាំហ្នឹងបាច់ស្គនស្គាល់ហើយទៅអត់ទៅលេបត្រូវដូចធัวហ្នឹងចឹងជួនកាលបាច់ដឹងវត្តច្រើនពេកប្រវត្តិស្អីស្អីបាច់ដឹងអានេះត្រូវអត់គួរប្រព្រឹត្តយ៉ាងម៉េចបានសេចក្តីសុខយ៉ាងនេះយ៉ាងនេះ That's the point យល់ទេរឿងទេវតានោះសួរអាត្មាដល់ស្អែកក៏មិនដឹងដែរឥឡូវអាត្មាបង្រៀនញាតិញោមឈប់ឲ្យចង់ទៅទេវតាទៀតទៅណាក៏មិនបាច់ទៅដែរអត់ចង់នៅនឹងទេព្រោះខ្ជិលវិជ្ជាបាយតាមនឹងអត់ចង់នៅណានឹងផ្លូវខុសមួយទៀតតណ្ហាមាន3តណ្ហាមាន3មួយហៅថាកាមតណ្ហាអង់គ្លេសហៅថា sensual desire enjoying or lust with this and that ចង់បានរបស់នេះរបស់នោះដើម្បីបំពេញហ្នឹងណាហៅថាកាមតណ្ហាទី2ហៅថាភវតណ្ហា clinging for being មានន័យថាចង់ទៅកើតឯនេះកើតឯនោះអាហ្នឹងតណ្ហាតាញាតិខ្ញុំចង់ទៅកើតទេវតាហ្នឹងតណ្ហាមានរួចខ្លួនណាគ្មានធូទេយើងជាថាធូអញ្ចឹងទៅដល់ហ្នឹងឆ្លោះគ្នានៅក្នុងទៀតណាឧទាហរណ៍ឥឡូវយើងហ្នឹងយើងគិតទេណា
កាលយើងនៅស្រុកខ្មែរយើងថាំងបើមកដល់អូស្ត្រាលីបែបរួចខ្លួនហ្នឹងមែនទេឥឡូវរួចខ្លួនអត់ទៅជាការរហូតអូបញ្ហាកាលនៅស្រុកខ្មែរឬក៏កាលពីដំបូងអត់អីទេដល់មកដល់អូស្ត្រាលីប្តីចង់ទៅខ្មែរឯងនៅចាំតាទេគេទៅមាននោះមួយទៀតបាត់ໃສក្មេងមួយទៀតបាត់បញ្ហាពាក្យថាបញ្ហាវាផលិតដោយចិត្តបើកើតជាទេវតាមានចិត្តបញ្ហានៅក្នុងទៀតបញ្ហាវាមិនមែនរឿងចាស់មួយណាអត់ចាស់គាត់ឥឡូវយើងកើតទុករាល់ថ្ងៃទៅរឿងចាស់ហើយហ្នឹងហើយហ្នឹងហើយបើអត់ចាស់ក៏វាមានរឿងផ្សេងដែរមែនអត់យើងពីមុនយើងគិតថាបើមានដូចគេមិនដឹងសុខមិនទេណាឥឡូវវាមិនមានខ្លាំងទេគាត់ថាវាមិនអត់បាយស្លាប់ទេហើយសុខអត់អញ្ចឹងបានថាហ្នឹងណាហ្នឹងហើយសូមអញ្ជើញបងឯងទទួលជឿព្រះយេស៊ូវរបស់យើងទៅអឺស្ដាប់ទៅយើងទៅមើលហ្មងហ្នឹងហើយអាហ្នឹងក៏ដោះរត់ដូចខ្លួនណាចង់ដឹងចាំងប់ទៅទាំងអស់គ្នាហ្មងហ្នឹងហើយបញ្ហាដែរឥឡូវនេះបាទដល់តែព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យកន្លឹះខ្លីៗឲ្យយើងវិញរឿងអីក៏ដោយឲ្យវាជារឿងប៉ុន្តែនៅពេល the moral of the story តើវាអាចយកមក apply បានអត់បើ apply មិនបានបោះចោលទៀតមើលការសម័យសរសេរបេដកអត្ថកថាហ្នឹងគ្រាន់តែកម្ពីខុសហ៎កម្ពីខុសហ៎ព្រះពុទ្ធឃោសាចារ្យប្រមូលដុតចោលគោជាពំនូកស្មើនឹង5ពំនូកមួយពំនូកមួយពំនូកស្មើនឹងលិចតម្រៃអានឹងអ្នកសម័យពីដើមអ្នកសរសេរសិនតាំងលើក្រាំងហើយលោកផ្ទៀងតតឃើញថាវាអត់ត្រូវហ្នឹងដុតចោលប៉ុណ្ណឹងហើយយើងមានពុទ្ធឃោសាចារ្យមកមួយទៀតហើយដុតចោលខ្លះទៀតហ្នឹងអញ្ចឹងបានមានបីដកអង់គ្លេសនិងបីដកជាបាលីខ្មែរមានខុសគ្នាបន្តិចបន្តួចមានខុសគ្នាបន្តិចបន្តួចអញ្ចឹងបានយូរយូរពុទ្ធសាសនាលេងដោយសារតែវាខុសគ្នាយូរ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 មនុស្សមិនដឹងកាន់យកមួយណាទេយូបានមានពពុតមកមួយទៀតបើវាសុក្រិតទៅរហូតចាទុកថ្មទៅមិនបាច់ពពុតត្រាស់ទៀតទេប្រកាសជាវាមានឃ្លៀងឃ្លៀនហើយបើចេះរយរេទៅរយរេទៅរយរេទៅក្រោយត្រូវមានពពុតផ្សារទៀតពោះផ្លូវវាចាំវែងទៅតាមគ្រូនេះបន្តិចទៅតាមគ្រូនោះបន្តិចទៅយូរវែងផ្លូវអស់លីងទៅក្នុងព្រៃនោះយល់ទេអញ្ចឹងបានព្រះអង្គថាឲ្យរកឲ្យឃើញដោយខ្លួនឯងអ្នកត្រូវពិសោធន៍ដោយខ្លួនឯងនិយាយប្រវត្តិរឿងរ៉ាវអីក៏ដោយដូចសេរីបត់ក៏ដោយអឡូតមែនតើលោកមិនឈ្មោះសរៃបុតអាត្មាក៏មិនដឹងធ្វើម៉េចសរៃបុតលោកឈ្មោះសរត3សោះឯងនឹងនិយាយថាលោកសរៃបុតអីចឹងទៅអានឹងយើងថាតាមតែមកថាឲ្យតែរឿងប្រពុតក៏ដោយរឿងស្អីក៏ដោយអាត្មាក៏ធ្លាប់និយាយដែរប៉ុន្តែស្ដាប់គិតបើគិតឃើញថាមិនយល់ជាការបានទេបោះចោលមានសិទ្ធបោះចោលនិយាយនោះហ្នឹងហើយហ្នឹងហើយសូហ្វវែរយើងបញ្ចូលតា
នឹងបញ្ចូលតែកន្លែងណាល្អល្អទុកទៅហ្នឹងចាស់ទៅដល់លេងកណាមកឡានកណានេះនិយាយរឿងឲ្យគាត់ស្គាល់អាអាកណាចង់បានចម្លើយពីព្រះអង្គទៅកណាណាដូចសូហ្វៀរបស់ញោមម្នាក់ថាមកពីខុសខែឆ្នាំគាត់បញ្ចូលសូហ្វៀរខុសគាត់បញ្ចូលប្រូក្រាមខុសដល់បញ្ចេញមកអញ្ចឹងឃើញទេឃើញទេអញ្ចឹងបានពាក្យរបស់អ្នកប្រាជ្ញលោកនិយាយរឿងខ្លះទោះបីជារឿងពិតក៏ដោយតែអត់ប្រយោជន៍លោកអត់និយាយទេអញ្ចឹងបណ្ឌិតពិតប្រកបណាមិនបណ្ឌិតអាត្មាទេណាបណ្ឌិតពិតប្រកបដែលនៅក្នុងអង្គបណ្ឌិតមានវាពិតប៉ុន្តែអត់ប្រយោជន៍ឧទាហរណ៍ថាទាសរោមសទាខ្មៅរោមខ្មៅអាមិននិយាយក៏គេដឹងណាហ្នឹងវាពិតប៉ុន្តែវាអត់ប្រយោជន៍មែនអត់ហ្នឹងហើយវាទោះតែពិតតែមានប្រយោជន៍ទៀតបានលោកនិយាយប៉ុន្តែរឿងខ្លះអាត្មាឡើងហ៊ាននិយាយដែរក្នុងបីតាក្នុងជាដកក៏ដោយស្អីក៏ដោយកន្លែងណាដូចពេកពេកអាត្មាឡើងនិយាយហ្មងបើបើកន្លែងខ្លះយកមក apply បានអាត្មានិយាយឲ្យដូចរឿងជាដកដោយច្រើនកើតនៅក្នុងសម័យស្អីអយុធឈាមហ្នឹងឯងសម្ដេចជួនណាតលោកមានរាជអង្ការថាសម័យនោះស្ដេចចង់ឲ្យមានអ្នករៀនបាលីនឹងឲ្យខ្លាំងអញ្ចឹងទៅការតែងនិពន្ធប្រឡងជាហេតុដូចសារណាអញ្ចឹងណាគឺឲ្យសរសេរជាភាសាបាលីឲ្យនិទានរឿងដែលគេតាំងនាមនេះជាពុរិស័ទនេះជាតួអង្គអាក្រក់នេះជាតួអង្គល្អហើយដល់យកមកសរនាមពុរិស័ទពូអីអញ្ចឹងទៅហើយរឿងណារៀងអប់រំល្អលោកទុកទៅទុកទុកទុកយូរយូរថាព្រះសំដែងទាំងអស់ឃើញទេយកមកឆ្លោះគ្នាបណ្ដោយអត់ស្គាល់ប្រវត្តិអញ្ចឹងបើពាក់ព័ន្ធនឹងរឿងរឿងញាតិញោមកុំយកមកឆ្លោះគ្នារឿងហ្នឹងមិនខ្មិចទៅរឿងរបស់មនុស្សតែមនុស្សសម័យហ្នឹងក៏មនុស្សយើងឥឡូវក៏មនុស្សតែបើពាក់ព័ន្ធសច្ចធម៌ធម៌ដែលគួរពិចារណាហេតុផលខុសត្រូវអានឹងត្រូវយកមកជជែកគ្នាតែបើចង់សួរដេញដោលថាអូជជក់ឈ្មោះអីមិនបាច់និយាយទេអានោះយល់ទេហ្នឹងហើយរឿងទេវតាហ្នឹងអត់ដល់ព្រះសម្មាសម្ពុទ្ធគាត់ថាយើងគិតថាស្អែកហ្នឹងវាល្មិចហ្នឹងវាយូរពេកផងហើយយើងទៅគិតដល់ជាតិក្រោយទៅហឹតទៅយូរទៀតណាចាំអាត្មាធ្លាប់និយាយថាបើញាតិញោមដាំកុលាបនោះនេះច្រើនកុលាបចកាកុលាបហ្នឹងបើដាំកុលាបឆ្នាំនឹងហើយ10ឆ្នាំក្រោយបានវាឲ្យផលញាតិញោមដាំហ៎ដប់ហ៎ដាំហ៎ដល់វារៀងឆាប់ឲ្យផលដែរបានដាំហ៎ណាហើយដល់ឡាក់ចូលប៉ុនគេចាំឲ្យយោជាតិក្រោយជាសាធុដែរអត់ស្ដាប់អ្នកឲ្យពូមកកត់ជាតិណាណាឲ្យមានបញ្ញាអញ្ចឹងបានល្ងងគ្រប់តែគ្នាហ្នឹងជាតិនេះអត់ព្រមឲ្យឆ្លាតចង់និយាយនេះនិយាយហើយហើយបូជាធោកើតជាតិណាណាមានបញ្ញាបើច្រឡំទៅបូជាលុយទៅបូជាធោពិតប្រាកដគឺបូជាដោយការស្ដាប់ឲ្យយល់ហើយតើកើតបញ្ញាសតមយៈបញ្ញានឹងកើតពេលស្ដាប់នឹងឯងដូចញាតិញោមអាចរៀងភ្លឺថ្លាខ្លះទេអ្នកដែលមិនសូវបានស្ដាប់អាត្មាចង់ភ្លឺខ្លះទេនឹងអានឹងជាតិក្រោយជាតិនឹងជាតិនឹងស្ដាប់យកជាតិនឹងអញ្ចឹងអាត្មាឲ្យពូថាកើតជាតិណាណាស់មកលេចឲ្យពូមកឥឡូវហ្នឹងឲ្យពូវាអត់កើតបើគ្មានសមត្ថភាពបញ្យលគេឲ្យយល់លើទាំងទៅមានតែជាតិនឹងអន់ណាស់មិនបាច់ទៅឲ្យពូជាតិក្រោយទេមែនអត់ដូចស្មើលើករឿងដូចលេងសើចចុះស្រឡាញ់គេអើយស្រឡាញ់រឿងឲ្យពូជាតិក្រោយហ្នឹងគឺឲ្យល្ងឹតត្មងអាត្មាគិតមើលទៅគឺឲ្យកន្លែងយើងមើលមិនឃើញយើងតវ៉ាវាមិនកើត
ែបើសិនឲ្យពោជាតិនេះហើយលោទាំងឲ្យយូរណាស់ខ្ញុំឃើញមានឯងមរតវ៉ាវិញហើយចាំងប់សិនណាមានមានចាំរអញវិញមរតវ៉ាមិនកើតលោកហ្នឹងហ្នឹងឯងអញ្ចឹងបានថាការឲ្យពោដំបងឡាយពពុតអត់ឲ្យប៉ុណ្ណឹងពេលមួយព្រះអង្គកដាស់ឆែតវិខនៅនឹងថាទីយុគាយុការហថាសូមព្រះអង្គមានបជនយូព្រះអង្គស្ដីឲ្យតែហ្មងព្រះអង្គថាវាមិនដែលអាកដាស់ហ្នឹងមកពីសរីរៈយន្តហ្នឹងវាមានបញ្ហាហើយហើយមិនទៅឲ្យអាយុវែងយងវាជាសញ្ញាថាវាមិនស្រួលហើយហើយបានព្រះអង្គបញ្ញត្តិសិក្ខាបទមួយថាបើលើគេកដាស់ភិក្ខុណាឲ្យពួរគេភិក្ខុហ្នឹងត្រូវអាបត្តិមួយហាអាបត្តិទុគាត់ចាប់ពីហ្នឹងមកភិក្ខុលែងហ៊ានឲ្យពួរអីទាំងអស់ហើយយើងឥឡូវឲ្យពួរមិនចេះចប់ណាស់10000ឆ្នាំឃើញសើកុហកអត់អោះឲ្យដល់ពេលទៅឆាននៅស្រុកពេលលោកកដាស់ញាតិញោមឲ្យពួរដល់គេកដាស់វិញលោកអត់ឲ្យពួរវិញគេជេរលោកលោកអស់នេះកំណាញ់អាពាក្យមួយម៉ាត់គេចង់បានដល់ហ្នឹងបានមរៃរាប់ប្រាប់ព្រះអង្គថាអើយសัตว์លោកអាលមោលងម៉ែអះឲ្យតិចទៅព្រះអង្គអនុញ្ញាតវិញទៅបើគេចង់បានឲ្យតិចទៅឲ្យនឹងឲ្យវាទៅតលណាស់ណាប៉ិនយើងងើបមើលបំណងដើមព្រះអង្គមិនចង់ឲ្យទេបើសិនជាឲ្យបានមុខញាតញោមមិនមែនមុខអញ្ចឹងទេណាអាយុវណ្ណៈសុខបលៈអីអាយុសូមឲ្យមានអាយុវែងវណ្ណៈសូមឲ្យមានពោសម្បល់ល្អល្អស្អីមិនអដែលទេជួយទៅជួយទៅជួយទៅបើសិនជាវាមានប្រសិទ្ធភាពមែនមែនមុខខ្លាយជាអភិវឌ្ឍអស់អញ្ចឹងទេមែនអត់ហ្នឹងហើយគណៈការលើកទឹកចិត្តតើយើងមិនតិចតួចទៅគណៈអឺអញ្ចឹងបានព្រះរហន្តខ្លះលោកឲ្យពលដែរប៉ិនលោកឲ្យបន្តិចដែរគេប្រាថ្នាអីច្រើនលោកថាអេវ៉ាំងហោតុអើឲ្យបានអញ្ចឹងទៅចោប៉ណ្ណឹងអោឲ្យដូចវនៈវេស័យតេស័កលោកឲ្យពួរពីរឃ្លាសុខាហោថៈទុក្ខាមុចថៈអើឲ្យរួចចាក់ទុកហើយឲ្យដល់នៅសេចក្តីសុខបន្តិចប៉ណ្ណឹងប៉ុន្តែក្នុងន័យលោកមិនមែនដូចយើងគិតទេទុក្ខាមុចថៈនឹងឲ្យរួចពីសេចក្តីទុកនឹងទុកព្រោះខណ្ឌទុកព្រោះការធ្លាក់នរកអីសពគ្រប់នៅក្នុងន័យនឹងទាំងអស់ដល់ឡាសុខខាហោថៈនឹងគឺសេចក្តីសុខបានព្រោះអ្នកប្រព្រឹត្តធម៌ឲ្យរួចអំពីកិលេសនៃលោកចុះទេបើអ្នកមិនប្រព្រឹត្តធម៌ឲ្យបានដល់កម្រិតទេអ្នកមិនលះបង់វិជ្ជាទិដ្ឋិទេអ្នកអត់បានទទួលពូនឹងទេប៉ិនយើងស្ដាប់ឮទៅពាក្យសុខាហោថៈសូមបានសុខអញ្ញឹមស្មានតែទៅវិញត្រូវឆ្នោតខំនៃលោកយល់ទេអូយូរដល់ហើយនេះឡើង2ម៉ោង3ម៉ោងបាត់អាយុម៉េចណែផ្លេចមើលម៉ោងសុំទោសណែប៉ិនល្អម្យ៉ាងដែរនិយាយយូរយូរទៅអ្នកលោឡាយក្រោយទៅបានហើយទុំខ្លួនហ្នឹងអញ្ចឹងបានអានេះក៏សរសើរញាតិញោមដែរគួយអាចស្ដាប់បានយូរប៉ិនដូចមកថាគួយមិនក៏បានឲ្យស្រួលណាព្រោះកម្មវិធីអញ្ចឹងអញ្ចឹងយើងក៏មិនងាយបានធ្វើដែរតែពេលវេលាដែលយើងប្រើអត់ប្រយោជន៍ដូចទីនិយាយពិសេសជប់លៀងនឹងញឹកដល់ហ่าឥឡូវនេះ
គាត់ថាទឹកចំណាយពេលវេលាដូចគ្នាហ្នឹងប៉ុន្តែថាគ្មានបានយល់ដឹងអីទេហ្នឹងអញ្ចឹងហ្នឹងណាពេលវេលានឹងព្យាបាលសន្តានហ្នឹងណាបាទអឺតាមពិតបើយើងនិយាយមែនទេណាអ្នកដែលមុតមជុលមែនទេមិនមែនញោមទេគឺគាត់មជុលដែលមុតគាត់មិនមែនភាពឈឺចាប់ទេមជុលដែលមុតគាត់គឺទិដ្ឋិគឺការយល់ខុសដែលទិដ្ឋិនោះព្រះសម្មាសម្ពុទ្ធថាជាព្រួញសរឃើញទេអញ្ចឹងបាននៅក្នុងគុណឧបមាបរតនត្រៃព្រះអង្គឧទាហរណ៍ថាព្រះពុទ្ធដូចជាសាលពេទ្យពេទ្យវះកាត់ណាព្រះធម៌ដូចជាឧបាយសម្រាប់ដកព្រួយរីឯសត្វលោកនេះដូចជាអ្នកធ្លាប់ជាប់ព្រួយហើយត្រូវពេទ្យដកចេញអញ្ចឹងប្រសងដែលបានប្រព្រឹត្តល្អហ្នឹងព្រួយនោះស្អីព្រួយគឺទឹកថេព្រួយនឹងមុតតាំងតាពីយើងបរិសន្ធិមកនោះជាប់មកយើងអត់ទាំងដឹងថាវាជាព្រួយផងរហូតដល់អោព្រួយនឹងទុកទៅទៀតអ្នកដែលកំពុងយល់ខុសទៅលើជំនឿផ្សេងផ្សេងហ្នឹងយើងទៅនិយាយបានទេញាតិញោមអូបានទេខ្លាំងជាងយើងអ្នកអត់ដឹងអីនឹងទៀតមែនណាអញ្ចឹងបានអ្នកស្ដាប់ខ្មែរយល់ភាកច្រើនណាស់ក្មេងមិនសូវដែលទៅវត្តទៅវាយមកទៅអាមេរិកទៅអីក្មេងស្ដាប់ច្រើនណាស់ឡូវពួកគាត់អត់ដែលមានអ្នកបញ្ចូល software ខុសអោយកុំព្យូទ័រគាត់កុំព្យូទ័រថ្មីចឹងអាត្មាបញ្ចូលប្រូក្រាមអោយរ៉ាន់ស្រួលហ្មងដល់កុំព្យូទ័រញាតិញោមចាស់វាយរ៉ាស់ចូលទៅស៊ីអោយហ្នឹងហើយចូលអាប្រូក្រាមអត់ប្រយោជន៍ច្រើនពេកហ្នឹងហើយវាអេររអស់ទៅអញ្ចឹងទោះបីជាអាត្មាប្រាកម្មវិធីអាដេញ scan virus ហ្នឹងគឺជួនកាលបោះអាត្មានេះវា scan ចាញ់អាមេរោគបងហ្នឹងហើយដូចញោមម្នាក់គាត់នៅអាមេរិកហ្នឹងគាត់ទេគាត់ស្កាត់ចង់ជួបអាត្មាមែនតើពួកគាត់ស្ដាប់យល់ហើយដល់កូនយល់ម៉ែអត់យល់ហ្នឹងពិបាកណាបើម៉ែយល់បណ្ដៅកូនរៀងគ្រាន់តិចទេណាកូនតាមវិញម៉ែកូនមិនសូវហ៊ានតមាត់ទេហើយដល់កូនអ្នកយល់ចង់ទៅយល់ម្ដាយថាវាពិបាកដូចអូសៃបច្ច្រាចុងអញ្ចឹងណាហើយម្ដាយគាត់ទេមកអាត្មាស្មានថាម្ដាយគាត់នឹងជ្រូធួនគាត់ថាជួយម្ដាយគាត់ផងម្ដាយគាត់នឹងធ្ងន់ធ្ងរហើយគាត់ថាហើយម្ដាយគាត់ជឿឯណាមជឿកន្លែងទូរីជាជឿកន្លែងព្រះស្អីសេអាណាព្រះដៅចំនឹងហ្នឹងហ្នឹងព្រះអីព្រះមកឈ្មោះស្អីទៀតព្រះអឺស្អីវិធីហ្នឹងហើយថាជឿនោះមហាជឿពីណានិយាយប៉ះប៉លបន្តិចគាត់បួងសួងឲ្យសូមកុំឲ្យគេមានបាបប៉ះព្រះគាត់នោះណាហ្នឹងថាជឿនោះជឿមហាជឿតែហ្មងតើណាអីថ្មយូរយូរទៅកោតគាត់ដែរតើលោកធីនោះគាត់បោកលេងសោះគេជឿសងប់អញ្ចឹងជាឆ្ងល់ហើយបច្ចេកទេសគាត់បោកអត់តំណងអីបន្តិចអាបច្ចេកទេសទៅថតឋានបញ្ចុងនេះណាអាត្មាចេះគាត់កាត់តវីដេអូមកដឹងទៅណាធ្វើណាណាមានអាកន្លែងមួយធ្វើភ្លេចកាត់អាសំលេងម៉ូតូចេញអាម៉ូតូជិតផ្ទះនោះហើយឋានបញ្ចុងនេះណាមានសំលេងម៉ូតូអញ្ចឹងនោះ
ឹងបានថាបច្ច័យកទេសមិនដឹងជាស្អីអញ្ចឹងបានថាគេបោកបានមិនមែនមកពីគេពូកែបោកទេគឺមកពីយើងមិនឆ្លាតថាល្ងងខ្លាចខឹងតែមកពីយើងមិនឆ្លាតយើងមិនចេះនឹងគេបោកបានហើយឯអាត្មាដើរនិយាយប្រាប់តែអញ្ចឹងតែគេខឹងអាត្មាហ្នឹងខឹងតែរឿងហ្នឹងទេឯអ្នកខឹងអាត្មាមិនមែននឹងល្អទេចាំតែមនុស្សខូចហ្នឹងឯងតែខឹងអាត្មាហ្នឹងពូអាត្មានិយាយទៅភាពចំកន្លែងគេហ្នឹងហើយអឺវិធីសាស្ត្របាច់ព្យាយាមដកអីណាខ្ញុំគណាមិនត្រូវការហ្នឹងហ่ะអឺមិនបង្ខំទេដូចជាការកោតទុកចឹងថ្មអត់មានពាក្យណាមួយថ្មថាញោមមើលកុំកោតទុកថ្មដែរនិយាយពាក្យហ្នឹងដូចញាតខ្ញុំចង់បំភ្លេចអ្វីមួយយ៉ាងថ្មមិនដែរថាបំភ្លេចចោលទៅណូថ្មអត់ដែរនិយាយរឿងហ្នឹងថ្មតែងតែប្រាប់កន្លឹះថ្មីដើម្បីធ្វើតែមិនងាយមុនសួរថាមិនបានរវល់ហើយនៅតែអញ្ចឹងអញ្ចឹងមិនក៏បំភ្លេចវាមិនបានពេលណាដែលយើងប្រឹងបំភ្លេចមានន័យថាយើងកំពុងតែនឹកខ្ញុំចាំពាក្យហ្នឹងរឿងស្អីក៏ដោយពេលដែលយើងព្យាយាមបំភ្លេចមានន័យថាយើងនឹកយើងសួរថាបំភ្លេចអីនឹកបំភ្លេចអារឿងហ្នឹងនឹកវាទៀតបាត់ហើយគ្មានវិធីសាស្ត្រដែលព្យាយាមបំភ្លេចឲ្យភ្លេចនោះទេមានតែវិធីសាស្ត្ររកអ្វីថ្មីដើម្បីធ្វើទៅអាចរឿងនោះមិនមករំខានចិត្តទៀតយល់ទេហ្នឹងហើយអញ្ចឹងត្រូវប្រការពេលវេលាហើយនឹងវិធីសាស្ត្រនៃការគិតហ្នឹងអត់ចាំបាច់បំភ្លេចវាទេពេលសេចក្តីទុកសោកខ្លាំងត្រូវយំអាហ្នឹងធម្មតាទៅយំយំទៅឲ្យវាអស់មកខ្យល់វាអញ្ចឹងទៅមែនថាត្រូវតែកុំយំអត់ទេអនន្តយំដែរនោះអនន្តជាព្រះអរិយបុគ្គលថ្នាក់សោតាពេលប្រពុតបរិណិព្វានយំដែរនោះថាយំយំទៅបើថាទ្រាំមិនបានទេទៅមកខ្យល់ទៅប៉ុន្តែវិធីសាស្ត្រមិនលួងទេថ្មមិនដែរលួងទេនឹកមានទុកថ្មមិនដែរលួងពាក្យថាលួងគឺធ្វើឲ្យកើតទុកទៀតនឹងឯងឧទាហរណ៍កាត់ចិត្តទៅអូនហើយដូចមកធ្វើឲ្យគ្នារំភើបចិត្តទៅទៀតដែរដោយការញោមស្រីថ្មអញ្ចឹងណាញោមខ្លះគាត់មកគាត់មកអប់មកមកចូលរួមប៉ុនមកដល់គាត់យំស្រែកអោញោមស្រីថាញោមប្រោកខ្ញុំទៅណាហើយអីអីញោមស្រីឈប់យំទៅហើយញោមស្រីយំផងទៀតវាមិនមែនជាវិធីសាស្ត្រធ្វើអញ្ចឹងទេវិធីសាស្ត្រយើងធម្មតាយើងបង្ហាញមនោចេតនាធ្វើអញ្ចឹងមើលព្រះអង្គជួយពេដាចាមកបងមែនថាឈប់យំទៅណូអូតថាគតក៏អាណិតដែរពាក្យហ្នឹងមិនមែនពាក្យព្យាបាលទេមែនទេគឺពន្យល់រហូតដល់នាងយល់ហេតុផលឲ្យគិតឲ្យពិចារណាបើនៅក្នុងដៃរបស់យើងយើងកំពុងតែមានភ័យបើយើងអត់មានឲ្យស្អីតោងមួយទៀតទេគាត់ប្រឡែងអាហ្នឹងមិនបានទោះបីជារបស់ហ្នឹងក៏ក្រិចក៏ដោយប៉ុន្តែបើដឹងថាប្រឡែងហើយមិនដឹងចាប់ស្អីទៀតបើយើងបង្ហាញកន្លឹះឲ្យគាត់ចាប់បានគាត់ពិតជាលះបង់នៅរបស់មួយនឹងបានអញ្ចឹងបានអ្វីៗកើតឡើងថាបង្ហាញកន្លឹះយ៉ាងម៉េចឲ្យគិតដើរតទៅទៅមុខទៀតប៉ុណ្ណឹងដូចជាព្រួយនេះវាព្រួយយើងខណ្ឌទទួលយើងកំពុងតែមានទុករឿងប្តីជាដាក់មកព្រួយទីឲ្យយើងអញ្ចឹង
ធ្វើឲ្យយើងដាក់ហាក់ដូចជាយើងនឹងមនុស្សចង្រៃធ្វើឲ្យគាត់ស្លាប់ចឹងថានឹងគ្រាន់តែជាការយល់របស់គាត់អ្នកដែលជាប់ព្រួញពិតប្រាកដគឺគាត់គាត់ទេដែលជាប់ព្រួញហើយមិនដឹងថាព្រួញអញ្ចឹងបានអ្នកដែលជាប់ព្រួញហើយមិនដឹងថាព្រួញហ្នឹងលំបាកលំបាកញាតិញោមដោយពិខមួយអង្គទៅសួរព្រះអង្គសួរតែជើងមេឃនៅណាជើងមេឃណាដីវាជើងមេឃនៅណាចង់ដឹងអាមេឃហ្នឹងវាដល់ណាមេឃព្រះអង្គខំដាក់ពាក្យយ៉ាងត្រូវឯងមេឃប្រែតាទេនៅទីចង់ដល់ណាទៀតមេឃមេឃប្រែតាទេមេខៈហ្នឹងប្រែថាម៉េចមិនមែនដូចជើងមុងអីនោះទេមេខៈប្រែវាតាទេវាអត់មានស្អីទេទៅដល់ណាក៏វាតាទេដែរនៅអត់យល់ពាក្យហ្នឹងចង់តែដឹងថាមេឃដល់ណាព្រះអង្គព្រះអង្គអត់ឆ្លើយទេកន្លែងខ្លះព្រះអង្គអត់ឆ្លើយរហូតដល់គម្រាមព្រះអង្គថាបើមិនឆ្លើយទេចេញពីសាសនានឹងទៅណាទៀតឥឡូវបានព្រះអង្គថាតថាគតមានសន្យាថាឆ្លើយគ្រប់សំណួរណាអ្នកមិនខុសពីមនុស្សដែលត្រូវព្រួញជាប់នឹងខ្លួនហើយពេតនឹងចិត្តនឹងអត់ព្រមឲ្យដកនៅអោបវាទុកសួរថាអាណាអ្នកបាញ់អញហើយវាឈរនៅតណាវាប្រើថ្នាំអីប្រើកម្លាំងប៉ុណ្ណាទុកផោះតាងហ្នឹងមុំតានេះហ្នឹងងាប់បាត់ហើយបើពេតនៅចិត្តដកព្រួញចេញសិនប៉ុន្តែញោមគិតថានឹងជាព្រួញបានដឹងខ្លួនហ្នឹងល្អហើយប៉ុន្តែចំពោះគាត់វិញគាត់អត់ដឹងថាព្រួញទេគាត់គិតថាគាត់ត្រូវបាត់ហើយបានគាត់ថាអញ្ចឹងមកយល់ទេហើយមិនដឹងណាទៅដកបាននេះ